ទូទាំងសេចក្តីជាតិក្រុមក្រសួងមុខងារសាធារណៈសហការជាមួយធនាគារពិភពលោកបើកវគ្គបណ្ដុះបណ្ដាលស្ដីពីផែនការនិរន្តរភាពការងារ ក្រសួងមុខងារសាធារណៈសហការជាមួយធនាគារពិភពលោកនិងការគ្រប់គ្រងថវិកាដោយមូលនិធិTrust Fund របស់រដ្ឋាភិបាលអូស្ត្រាលីនិងសហភាពអឺរ៉ុបបានរៀបចំបើកវគ្គបណ្ដុះបណ្ដាលស្ដីពីផែនការនិរន្តរភាពការងារហៅកាត់ថា BCP ក្នុងគោលបំណងសំខាន់សំខាន់3គឺបង្ហាញអំពីទស្សនៈទូទៅនៃការរៀបចំផែនការនិរន្តរភាពការងារនិងភាពចាំបាច់នៃការរៀបចំនិងអនុវត្តផែនការនិរន្តរភាពការងារណែនាំអំពីវគ្គសិក្សាតាមអនឡាញស្ដីពីផែនការនិរន្តរភាពការងារសិក្ខាសាលានេះប្រព្រឹត្តទៅនៅសន្តិការ ហៃយ៉ាត់រីចិនស៊ីភ្នំពេញក្រោមអធិបតីភាពអាយយូដមយុបណារដ្ឋលេខាធិការប្រចាំការតំណាងអាយយូដមព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈដោយមានការចូលរួមដោយផ្ទាល់នឹងតាមរយៈប្រព័ន្ធអនឡាញពីសំណាក់ថ្នាក់ដឹកនាំនៃក្រសួងមុខងារសាធារណៈនិងក្រសួងស្ថាប័នពាក់ព័ន្ធដែលមានឋានៈចាប់ពីប្រធាននាយកដ្ឋានរហូតដល់រដ្ឋលេខាធិការនិងប្រធានមន្ត្រីមុខងារសាធារណៈរីត្រីខេត្តព្រមទាំងវាគ្មិនជាអន្តរជាតិដែលជាក្រុមការង
លោកក្នុងការអនុវត្តកិច្ចសហប្រតិបត្តិការកន្លងមកក៏ដូចជាការរៀបចំដំណើរការសិក្ខាសាលាបានដំណើរការល្អប្រសើរបើទោះបីជាស្ថិតក្នុងកាលៈទេសៈកំពុងប្រឈមនឹងការលំបាកនានាបង្កដោយជំងឺកូវីដ-19ក៏ដោយទន្ទឹមនឹងនោះឯកឧត្តមក៏បានផ្ដាំផ្ញើនឹងលើកទឹកចិត្តដល់សិក្ខាកាមទាំងអស់ឲ្យចូលរួមយ៉ាងសកម្មលើប្រព័ន្ធសិក្សាអនឡាញរបស់ធនធានគីពិភពលោក ដើម្បីយល់ឲ្យកាន់តែច្បាស់ពីសារៈសំខាន់នៃការរៀបចំនិងការប្រើប្រាស់ឧបករណ៍បង្កើតផែនការនិរន្តរភាពការងារសម្ដៅសម្រួលដល់ការងារគ្រប់គ្រងនិងអនុវត្តការងាររួមចំណែកធានាបាននូវសមត្ថកម្មការងាររបស់អង្គភាពប្រកបដោយប្រសិទ្ធភាពទោះបីជាស្ថិតក្នុងបរិបទនៃការរីករាលដាលជំងឺកូវីដ-19ក៏ដោយ ប្រមុខកងទ័ពមុខខៀវកម្ពុជាស្នើឲ្យកងទ័ពទាំងអស់ចូលរួមចាក់វ៉ាក់សាំងដោះជំរុញគ្រប់គ្រប់គ្នាប្រមុខកងទ័ពមុខខៀវកម្ពុជាអាដាមនីអាដាមស្នៃសែមសវណ្ណីអនុប្រធានគណៈកម្មាធិការជាតិនិងជាអគ្គនាយកមជ្ឈមណ្ឌលជាតិរដ្ឋសន្តិភាពបានជំរុញឲ្យនីតិហេតុរងនិងពលទាហានទាំងអស់ចូលរួមចាក់វ៉ាក់សាំងដោះជំរុញដោះទី4បង្ការជំងឺកូវីដ-19ឲ្យបានគ្រប់គ្រប់គ្នា អាដាមនីអាដាមស្នៃសែមសវណ្ណីបានមានប្រសាសន៍ដូចនេះក្នុងពិធីសម្ដែងសម្ដីជាមួយនីតិហេតុនីតិហេតុរងនិងពលទាហាននៃមជ្ឈមណ្ឌលជាតិរដ្ឋសន្តិភាពនាព្រឹកថ្ងៃទី15ខែមករាឆ្នាំ2022អាដាមនីអាដាមស្នៃសែមសវណ្ណីបានថ្លែងអំណរគុណដល់ប្រមុខរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជា ដែលបាននាំមកនៅវាក់សាំងបង្ការជំងឺកូវីដ-19មកចាក់ជូនកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការនិងប្រជាពលរដ្ឋគ្រប់រូបចាប់ពីអាយុ12ឆ្នាំឡើងទៅជាមួយនេះអាដាមបានស្នើសុំឲ្យកម្លាំងទ័ពមុខខៀវក៏ដូចជាប្រជាពលរដ្ឋនៅទូទាំងប្រទេសត្រូវបន្តចូលរួមអនុវត្តតាមវិធានការរបស់ប្រមុខរាជរដ្ឋាភិបាលគឺ3កុំ3ការពារ និងតាមការណែនាំរបស់ក្រសួងសុខាភិបាលក្នុងបំណងចូលរួមប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ឲ្យបាន 100% អាដាមនីអាដាមស្នៃបានបានដឹងទៀតថាបច្ចុប្បន្នកងកម្លាំងទ័ពមុខខៀវកម្ពុជាកំពុងបំពេញបេសកកម្មអង្គការសហប្រជាជាតិនៅប្រទេសលីបង់អាហ្វ្រិកកណ្ដាលម៉ាលីស៊ូដង់ខាងត្បូងក៏ត្រូវបានទទួលការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ដោះជំរុញផងដែរ ហើយអាដាមក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីក៏ដូចជាសម្ដេចពីជ័យសេនាធិបតីអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិដែលបានខិតខំស្វាស្វែងរោគវ៉ាក់សាំងបង្ការជំងឺកូវីដ-19ចាក់ជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃចាប់តាំងពីការចាក់វ៉ាក់សាំងដូសទី1ដូសទី2ដូសទី3និងដូសទី4ដែលបានចាក់ជូននីតិហេតុរងនិងពលទាហាននិងគ្រួសារកងទ័ពនាពេលនេះ
Sông bệnh chạy thay rì rõ thà phì bà Campuchia bàn chặt tốc côn dù bài chạy vã sang COVID-19 cư chì dù tự xa quần lưu đau xâm khăn muối. Nên chiếc xài cổ vạt ca pia ti muối đau xâm khăn chiên kê đầm bày ca pia ảy dụ chì vượt bà chìa bà rốt. Khăn ca bằng ca nơi bàn nơi phiếp xam khăn xa hạ cúm. Tốp tốn nâng ca chlong rì rì đá chụp ngư COVID-19. Hai ca khách khom prang prai rò bà rì rõ thà phì bà Campuchia ក្នុងពេលនេះដោយមានការចូលរួមយ៉ាងសកម្មពីគ្រូពេទ្យកងទ័ពបានធ្វើឲ្យអត្រាឆ្លងជំងឺកូវីដ-19នឹងអត្រាស្លាប់ដោយជំងឺកូវីដ-19នៅកម្ពុជាមានការថយចុះហើយរាជរដ្ឋាភិបាលក៏បានបិទបញ្ចប់ព្រឹត្តិការណ៍សហគមន៍20កុម្ភៈនៅថ្ងៃទី20ខែធ្នូឆ្នាំ2021នឹងបានបើកប្រទេសជាតិឲ្យដំណើរការឡើងវិញលើគ្រប់វិស័យជាមួយនឹងការរស់នៅតាមគន្លងថ្មីជាប្រក្រតីក្នុងបរិបទកូវីដ-19 រីឯព័ត៌មានដែលទទួលបានពីខេត្តបាត់ដំបងវិញគឺអភិបាលខេត្តបាត់ដំបងចុះហត្ថលេខាលើប្រកាសរួមនិងជាផ្លូវការលើគម្រោងសុវត្ថិភាពដីធ្លីនិងសុវត្ថិភាពលំនៅឋានសម្រាប់ប្រជាពលរដ្ឋរស់នៅទីតាំងសំណង់បណ្ដោះអាសន្នលើដីសាធារណៈរបស់រដ្ឋ អាយុដំសកលូអភិបាលខេត្តបាត់ដំបងចុះហត្ថលេខាលើប្រកាសរួមនិងពិធីប្រកាសជាផ្លូវការគម្រោងសុវត្ថិភាពដីធ្លីនិងសុវត្ថិភាពលំនៅឋានសម្រាប់ប្រជាពលរដ្ឋដែលរស់នៅទីតាំងសំណង់បណ្ដោះអាសន្ននានាលើដីសាធារណៈរបស់រដ្ឋនាក្រុងបាត់ដំបងខេត្តបាត់ដំបងដែលមានវត្តមានចូលរួមលោកសឿមបុនរិទ្ធអភិបាលរងខេត្តបាត់ដំបងព្រមទាំងប្រតិភូមកពីខេត្តសៀមរាប ដែលបានចូលរួមនឹងប្រជាពលរដ្ឋមកពីសមាគមតាំងទីលំនៅបណ្ដោះអាសន្នលើដីសាធារណៈក្នុងក្រុងបាត់ដំបងលោកស្រីរូហ្វីណាភេណេនាយិកាស្ដីទីប្រចាំប្រទេសកម្ពុជារបស់អង្គការលំនៅឋានមនុស្សជាតិកម្ពុជាបានថ្លែងនៅក្នុងសំណើរីករាយចំពោះលទ្ធផលដែលទទួលបានពីការខិតខំប្រឹងប្រែងរួមគ្នារបស់រដ្ឋបាលខេត្តបាត់ដំបងនិងអង្គការលំនៅឋានមនុស្សជាតិកម្ពុជាដែលជាលទ្ធផលក្នុងការផ្ដល់ការគាំទ្រលើសន្តិសុខដីធ្លី និងលំនៅឋានសុវត្ថិភាពសម្រាប់គ្រួសារដែលងាយរងគ្រោះត្រូវការជាចាំបាច់អ្វីដែលជាតម្រូវការដ៏សំខាន់បំផុតសម្រាប់មនុស្សគឺផ្ទះជាមូលដ្ឋានគ្រឹះគឺជាជំហានមួយឆ្ពោះទៅរកភាពល្អប្រសើរផ្នែកសង្គមកិច្ចសេដ្ឋកិច្ចនិងរួមចំណែកដល់ផលិតភាពគ្រួសាររួមទាំងការអប់រំកុមារការបង្កើតប្រាក់ចំណូលនិងសុខភាពស្ត្រីស្របតាមគុណនយោបាយជាតិស្ដីពីលំនៅឋានរបស់រាជរដ្ឋាភិបាលកម្ពុជា ហើយអង្គការលំនៅឋានមនុស្សជាតិកម្ពុជាក៏បានចុះ MOU រួចហើយជាមួយអគ្គនាយកដ្ឋានលំនៅឋាននៃក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្រៅពីគម្រោងការគ្រប់គ្រងធនធានទីក្រុងប្រកបដោយនិរន្តរភាពក៏បានរួមគ្នាអនុវត្តផែនការទីក្រុងបាត់ដំបងឲ្យក្លាយជាទីក្រុងឆ្លាតវៃនិងជាទីក្រុងអភិវឌ្ឍប្រកបដោយនិរន្តរភាពនៅឆ្នាំ2030 ដែលក្នុងនោះក៏បានគូបញ្ជាក់ច្បាស់អំពីការខិតខំរកដំណោះស្រាយលំនៅឋាននិងការទទួលបានលំនៅឋានតម្លៃសមរម្យសម្រាប់អ្នកក្រីក្រក្នុងទីក្រុងនិងអ្នកគ្មានផ្ទះសម្បែងផងដែរនៅក្នុងគម្រោងនេះដែរយើងអាចសាងសង់ផ្ទះបានចំនួន 43 ខ្នងសម្រាប់គ្រួសារដែលត្រូវការហើយដែលមិនមានលទ្ធភាពតតសោះនៅទីតាំងភូមិលោអិតសង្កាត់ព្រៃព្រះស្ដេច ក្រុងបាត់ដំបងលើដីហកសបួនឡូដែលរដ្ឋបាលខេត្តជាម្ចាស់គម្រោងនិងអង្គការលំនៅឋានមនុស្សជាតិកម្ពុជាជាដៃគូសហការអាយយូដំសកលូមានប្រសាសន៍ថាក្រុមការដឹកនាំរបស់សម្ដេចជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានយកចិត្តទុកដាក់លើគោលនយោបាយជាតិស្ដីពីលំនៅឋានដោយចាប់ផ្ដើមពីលំនៅឋានមានតម្លៃសមរម្យដីសម្បត្តិសង្គមកិច្ចសម្រាប់ប្រជាពលរដ្ឋក្រីក្រពិតប្រាកដ នឹងយោធិនពីការដែលមិនមានលទ្ធភាពអាយយូដំថ្លែងបន្តថាគ្រួសារជាអ្នកទទួលផលទាំងអស់ពិតជាមានសំណាងដោយសារកន្លងមករដ្ឋបាលខេត្តបាត់ដំបងមានលទ្ធភាពដោះស្រាយតែទៅលើដីធ្លីតែប៉ុណ្ណោះប៉ុន្តែបច្ចុប្បន្នតាមរយៈគម្រោងសហការជាមួយអង្គការលំនៅឋានមនុស្សជាតិកម្ពុជាគឺបានចូលរួមចំណែកដោះស្រាយជាលំនៅឋានជូនរួមជាមួយបណ្ដាញអគ្គិសនីទឹកស្អាតនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្សេងទៀត ដូចជាផ្លូវនិងប្រព័ន្ធលូទឹកកខ្វក់និងលើសពីនេះគម្រោងក៏បានគិតគូរដល់ផ្នែកជីវភាពបន្ថែមទៀតតាមរយៈផែនការបណ្ដុះបណ្ដាលអាជីវកម្មនិងបណ្ដុះបណ្ដាលមុខវិជ្ជាជីវៈសមស្របផ្សេងៗបន្ថែមទៀតនិងមានភាពច្បាស់លាស់ដោយទទួលបានកម្មសិទ្ធិលំនៅឋានទទឹងបួនក្បៀស50ម៉ែត្រ
bần đòi 7 mét sang sông lờ đầy thli tùm hùng 4 cơ biết hạt sập, côn 7 mét sợp cho bạp. Đài lai phô rơ miên đài tự tùa bàn bì khát sân trai ngay nọ vâng cư mân tì sân cùng một cách ảnh tay tạ dự tử chốn nâng dụ vẹn nịch tệ xăm bà tìa khát sân trai riêng chăm tị viê chôn miên bì kà rập hiệp Campuchia lược tì xăm sập bí nâng tị viê chôn miên bì kà rập hiệp ăn trả chết lược tì xăm sập rộng buồn. Lúc nhằm xa rí, áp bà rộng khách tân trang, đồng năng ai đồng xoay xâm yên áp bà này kênh áp bà khách nâng lục chùm tiêu con xa vốn, xa mà chắc cổng bạc xa khách tân trang. Bạn nâng trên trẻ thập ở đây khăn nông tị viết chôn miên bị ca rập hiệp Campuchia lực tì mập hệ bấy, nâng tị viết chôn bị ca ơn rã chết lực tì xàm xa bàm buôn kram bà thên ạ bót. Phiếp trên đất nôm nâng ca châu ruộng rồi bỏ chôn miên bị ca rập hiệp, đồng bây chôn tờ rô ca sạch đa lăng vánh kroi COVID-19 Lục sụt vật ná, bà thiên mân tì sân công mạc cà tây tại dự tử chôn nâng dự viên nị tệ xong bà tìa khai tăng trang bà lực lăng thẻ. Cả riêng trăm tì viết chôn miên bị ca rập hiệp Campuchia lực tì mập hệ bấy, nâng tì viết chôn bị ca ơn đã chết lực tì xam xa bàm buồn kron bà thiên ạ bót. Phiếp trên đất nôm nâng ca châu rùm rồi bỏ chôn miên bị ca rập hiệp đâm bây chú tờ rô ca sạch đà lòng vĩnh kroi COVID-19 bà cọp cứ chia chăn tiệm dục chất tục đại trị ạ tìm phép rồi bỏ rỉ ra thập bà Campuchia lưu bị xây bị kè rập hiếp, chia bị xây ca kết cú bị xa khóa lập hiếp rồi bỏ chôn miên bị kè rập hiếp. Lộ bần to tha tì viê chôn miên bị kè rập hiếp ní xa rao tam ảnh ụ xây nhà sạch chôn bị kè lưu công bố ca dục chất tục đại, trong bố xa khóa lập hiếp chôn miên bị kè rập hiếp chì mùi khí nền ní, rỉ ra thập bà Campuchia. Bạn đã tránh nợ ca ăn vọt cho bắp cách ca phía chôn bị ca nâng ca bóng ca cổng bạc xa chôn bị ca tam cổ xuống thả bắn nâng ông ca nền nếp tiết phòng. Lúc nhằm xa rí áp bà rộng khách tân tránh bàn ăn xa lịch khách ở rộng bà xâm đạch ạ kẹo mô hát xin nạp ở đây để cho hôn xanh. Nhi dụ rộng mình tránh nây bà rí chê nè chạc Campuchia. Chị bà thiên kê tử dụa cổng bạc xa xa ca mập hiệp chôn bị ca. Nóng áo các tỷ viên chôn miên bị ca rập hiệp Campuchia lực tì mập hệ bấy nâng tỷ viên chôn miên bị ca rập hiệp ơn đã chết lực tì xem xếp rằm uốn. Đại bàn bằng hai dạng chấp bác bị ca kết cú bì sau khả mạ lập hiệp xe tật cách. Chủ bộ hiệp nâng ca rút nơi rồi bỏ chôn miên bị ca rập hiệp nơi Campuchia. Chỉ bị xét khả nông bà rị bắt nơi ca rị rị đá nơi chùm ngư COVID-19. Chỉ mỗi khi nền này, lúc nhằm xa rí bản lực lạc thả rí rõ thập bà Campuchia bằng tò dục chật tục đạc bố, trong bố chôn miên bị cà rập hiệp đòi miên chăn tẹo mùa mốt, nâng bắt đạch nhà chật lực tùy sật chôn bị ké, bởi thằng bản đã chết nơi con dụ bài chạm vã sáng bà chàng chung ngư COVID-19 ở bàn chạm bà hát, nâng bắt đòi sách bà ổ bà thâm đòi bà chìa bà rọt kê rõ nâng nghề đồng cửa. Đã chỉ cả rùm chùm này chúi đã xảy ra lùm bà rộ bà chìa bà rọt kê rõ nghề đồng cửa, nâng chôn miên bị cà rập hiệp hòn đại. Của bệnh trẻ thay nợ khăn ông tì viê chôn miên bị cà rập hiếp có miên phát đo là ông nào đó thay thay ra bà xâm đầy để chôn đi dựa rõ mặt trái. Nên xâm đầy kết tệ bật bẩn đất, chôn đó chôn miên bị cà rập hiếp chôm nuôn bì rồi nẹ. Đại khăn ông mà nẹ tự tù là bàn mì mùi kế, tật trái, tật xì yêu mùi dúa. Ai mùi, tật đó có bì cầm bóng, sko xo 1 kg, ông bắt cần là kg phòng đài. ត្រូវតែសេចក្តីចិត្តទីក្រពព័រមានជាតិរបស់ត្រួតទិជាតិកម្ពុជាដែលលោកលោកស្រីទៅបានទេសនានាពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញទេសនានៅព័រមានអន្តរជាតិខណៈនេះខ្ញុំរួមជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលា